យុវជនម្នាក់ត្រូវបានគេប្រទះឃើញស្លាប់ក្នុងចំការចេករបស់ក្រុមហ៊ុនហងអាញ់ភូមិស្រែពួកធំឃុំសេរីមង្គលស្រុកកូនមុំខេត្តរតនគិរីសង្ស័យរឿងប្រចាំ។យុវជនម្នាក់ត្រូវបានគេប្រទះឃើញស្លាប់ក្នុងចំការចេករបស់ក្រុមហ៊ុនហងអាញ់ភូមិស្រែពួកធំឃុំសេរីមង្គលស្រុកកូនមុំខេត្តរតនគិរីកាលពីថ្ងៃត្រង់ទី21ខែកក្កដាឆ្នាំ2020របាយការណ៍របស់អធិការដ្ឋាននគរបាលស្រុកកូនមុំដែលភ្នាក់ងារព័ត៌មានហ្វ្រេសញូទទួលប
នសហការជាមួយកម្លាំងប៉ោះរដ្ឋបាលសេរីមង្គលចុះដល់កន្លែងកើតហេតុដើម្បីត្រួតពិនិត្យសាកសពជាលទ្ធផលឃើញថាជាករណីឃាតកម្មចាក់និងកំបិតនិងវាយជាមួយតំបងមានស្លាកស្នាមអាករនិងវះមុខជាច្រើនកំបិតតាមការស្រាវជ្រាវសាកសួរបំភ្លឺជុំវិញរឿងហេតុបានបញ្ជាក់ថាកាលពីវេលាម៉ោង 20:10 នាទីថ្ងៃទី23ខែកក្កដាឆ្នាំ2020កន្លងទៅជនរងគ្រោះឈ្មោះកឹមសារឿនហៅតុងអាយុ26ឆ្នាំមានស្រុកកំណើតនៅភូមិត្រន់ឃុំបឹងណៃស្រុកព្រៃឈរខេត្តកំពង់ចាមបានផឹកស៊ីជាមួយជនសង្ស័យឈ្មោះបាក់ណានអាយុ24ឆ្នាំមានស្រុកកំណើតនៅភូមិបឹងកំពតឃុំបន្ទាយចក្រីស្រុកព្រះស្ដេចខេត្តព្រៃវែងក្រោយពីផឹកស៊ីរួចនៅម៉ោង8យប់ថ្ងៃកើតហេតុក៏បានបបួលគ្នាទៅឆ្លោះកង្កែបហើយក៏បានបាត់តាំងពីពេលនោះមករហូតដល់ម៉ោង 15:00 នាទីថ្ងៃទី24ខែកក្កដាឆ្នាំ2020ក៏ត្រូវបានប្រទះឃើញសាកសពជនរងគ្រោះតែម្ដងបើតាមការបញ្ជាក់របស់សមត្ថកិច្ចជំនាញការសម្លាប់ជនរងគ្រោះខាងលើសង្ស័យប្រចាំទៅឈានដល់ការសម្លាប់តែម្ដងសមត្ថកិច្ចបានឲ្យដឹងថាជនសង្ស័យបានធ្វើកម្មករនៅចំការជែកក្រុមហ៊ុនហងអាញ់បានរយៈពេល6ខែមកហើយក្រោយពីធ្វើសកម្មភាពរួចរត់គេចខ្លួនបាត់ក្រោយពីមន្ត្រីជំនាញបានធ្វើកសលវិច័យរួចសពត្រូវបានប្រគល់ឲ្យក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណីសូមបញ្ជាក់ថានៅកន្លែងកើតហេតុឃើញបន្សល់វត្ថុតាងមានដូចជាបៃជើង2គូកាំបិតតូចចុងស្រួចមួយនិងដំបងឈើ2កំណាត់មានប្រឡាក់ឈាមជាប់តិចតាក់ទិនទៅនឹងករណីខាងលើនេះលោកឧត្តមសេនីយ៍ត្រីផែនឌីណាស្នងការរងទទួលផែនការព្រមត្តនខេត្តរតនគិរីបានប្រាប់អ្នកងារ Fresh News ប្រចាំខេត្តរតនគិរីនៅព្រឹកថ្ងៃទី25ខែកក្កដាឆ្នាំ2020យ៉ាងខ្លីថាសមត្ថកិច្ចកំណត់មុខសញ្ញាបានហើយនិងកំពុងមានវិធានការតាមច្បាប់